ថ្ងៃមួយខែធ្នូឆ្នាំ2019 UNICEF បើកប្រកួតនៅកម្មវិធីប្រកួតប្រជែងមួយឈ្មោះថា ណាម្នាក់ពូកែគ្រប់យ៉ាងទៅទេប៉ុន្តែមនុស្សម្នាក់ៗមានទេពកោសល្យរៀងៗខ្លួនហើយយោចុះទេពកោសល្យរបស់អ្នកវិញគឺជាអ្វី